សួស្តីអ្នកនរគ្នាអញ្ចឹងនៅក្នុងវីដេអូនេះគឺឆានែលសុខភាពទូទៅសូមធ្វើការចែករំលែកតកតងជាមួយចំណេះដឹងថ្មីមួយទៀតពីការប្រើប្រាស់ថ្នាំហើយថ្នាំរបស់យើងនៅពេលនេះគឺឈ្មោះថា Gofen ថ្នាំ Gofen នេះបងប្អូនជីវរដ្ឋហើយបានស្គាល់ហើយដោយសារតែមានគេធ្វើការផ្សព្វផ្សាយតាមរយៈក្រុមហ៊ុនរបស់គេនៅតាមទូរស័ព្ទឬក៏ទូទាស់អញ្ចឹងទៅអញ្ចឹងនៅក្នុងវីដេអូនេះខ្ញុំនឹងធ្វើការចែករំលែកថាតើថ្នាំ Gofen នេះយើងអាចប្រើបានទៅលើជំងឺណាខ្លះហើយរបៀបប្រើដូចម្ដេចហើយហាមប្រើទៅលើករណីណាខ្លះអញ្ចឹងយើងចូលទៅរបៀបប្រើតែម្ដងអញ្ចឹងមុននឹងចូលដល់របៀបប្រើគឺខ្ញុំសូមបង្ហាញថាថ្នាំ Gofen នេះវាមានធាតុផ្សំរបស់វាគឺ Ibuprofen 400 mg ក្នុងមួយគ្រាប់ណាហើយរូបរាងរបស់វាគឺវាមានគ្រាប់ពណ៌ខៀវថ្លាដូចពងត្រីអញ្ចឹងហើយតើទៅមួយថ្នាំនេះគឺជា brand របស់ក្រុមហ៊ុនមកគេបាទក្រុមហ៊ុន Gofen គេផលិតមកទម្រង់អញ្ចឹងប៉ុន្តែរាល់ថ្នាំណាដែលមានធាតុផ្សំ Ibuprofen 400 mg គឺសកម្មភាពដូចរបស់វាអញ្ចឹងដូច Gofen ដូចគ្នាណាមិនមែនថាតើ Gofen មិនប្រើត្រូវឬជំងឺដូចខ្ញុំហៅវាបន្តិចទៀតហ្នឹងគឺអត់យ៉ាងទេគឺសំខាន់ឲ្យតែមានធាតុផ្សំ Ibuprofen គឺអាចប្រើបានដូចគ្នាតែក្នុងវីដេអូនេះយើងនិយាយពី Gofen អញ្ចឹង Gofen នេះជាប្រភេទក្រុមថ្នាំមួយស្ថិតនៅក្នុងក្រុមថ្នាំ NSAID ដែលគេហៅថា Non-steroidal Anti-inflammatory Drug បាទនេះជាថ្នាំប្រឆាំងអាលែកដែលមិនមានជាតិ Cholesterol បងប្អូនប្រហែលជាពិបាកយល់ហើយត្រង់ចំណុចហ្នឹងប៉ុន្តែបងប្អូនបាក់ព្យាយាមយល់ទេអានេះខ្ញុំគាត់តែនិយាយផ្សារភ្ជាប់គ្នាដើម្បីឲ្យវាត្រូវនឹងសាច់រឿងណាប៉ុន្តែបងប្អូនជាប្រវត្តិយើងបាក់យល់ពីអាហ្នឹងឯងយើងយល់តែរបៀបប្រើការប្រើប្រាស់លើជំងឺអីហើយនឹងការប៉ះពាល់ទៅបានហើយយើងឆ្នាំនេះវាសកម្មភាពរបស់វាគឺប្រឆាំងការលាកនិងបាត់ការជិះជុកចាប់និងមកចុះកម្ដៅយើងរស់ការជិះជុកចាប់ដែលប្រកែដូចជាការឈឺធ្មេញការក្រិចថ្លោះប្រើទៅប្រកែល្អក្តៅខ្លួនគ្រុនក្តៅក៏យើងអាចប្រើបានដែរប្រើដោយប៉ារ៉ាដែរប៉ុន្តែក្នុងវីដេអូនេះខ្ញុំណែនាំឲ្យប្រើសម្រាប់តែមនុស្សធំណាមនុស្សធំពេញវ័យអាយុចាប់ពី18ឆ្នាំឡើងទៅគឺយើងប្រើម្ដងមួយគ្រាប់រៀងរាល់8ម៉ោងម្ដងជាទូទៅឆ្នាំនេះយើងច្រើនតែជ្រើសរើសយកមកប្រើក្នុងករណីឈឺធ្មេញឈឺធ្មេញខ្លាំងបងប្អូនដាក់មួយគ្រាប់ទៅគឺមានភាពធូរស្បើយលឿនហើយនឹងតេតុងមួយការក្រិចថ្លោះឈឺសាច់ដុំឈឺដៃឈឺជើងដោយសារយើងធ្វើការធ្ងន់ឈឺចង្កេះឈឺខ្នងអីណានឹងប្រើទៅបានហើយតេតុងមួយគ្រុនក្តៅក៏ដូចគ្នាដែរគ្រុនក្តៅក្តៅខ្លួនព្រោះងារខ្លាំងអីបើយើងមានប៉ារ៉ាយើងប្រើប៉ារ៉ាទៅបើយើងអត់មានប៉ារ៉ាយើងប្រើ Gofen អាចប្រើបានដូចគ្នាអានឹងរបៀបប្រើណារបៀបប្រើគឺប្រើលើជំងឺអស់នឹងហើយយើងអាចប្រើម្ដងមួយគ្រាប់រៀងរាល់8ម៉ោងម្ដងបើណា8ម៉ោងយើងលេបមួយគ្រាប់8ម៉ោងលេបមួយគ្រាប់ចន្លោះពីម្ដងទៅម្ដងគឺ8ម៉ោងហើយតើទៅមួយការហាមឃាត់សម្រាប់ស្ត្រីមានផ្ទៃពោះគឺគេហាមអត់ឲ្យប្រើទេនៅត្រីមាសទី1ពាក្យថាត្រីមាសទី1បានន័យថាគាត់មានផ្ទៃពោះនៅ3ខែដំបូងបើអ្នកផ្ទៃពោះខែទី1ទី2ទី3ហ្នឹងគឺគេហាមអត់ឲ្យប្រើទេព្រោះវាតើទៅមួយនឹងធ្វើឲ្យការលូតលាស់របស់ទារកក្នុងផ្ទៃហ្នឹងមានការខុសពីធម្មតាបានន័យថាប៉ះពាល់ទៅដល់ការលូតលាស់របស់ទារកប៉ុន្តែគេថានៅត្រីមាសទី2បានន័យថាចាប់ពីគាត់មានផ្ទៃពោះខែទី4ទី5ទី6ទៅគេថាប្រើបានប៉ុន្តែទោះបីជាប្រើបានក៏ដោយជាយោបល់គឺកុំប្រើឲ្យសោះសម្រាប់លើស្ត្រីមានផ្ទៃពោះទោះបីជាវាប៉ះពាល់តិចតួចយ៉ាងណាក៏ដោយគួរយើងមិនគួរប្រើទេបើជាបានគួរតែជៀសសម្រាប់ស្ត្រីមានផ្ទៃពោះណាហើយចាប់ពីត្រីមាសទី3ឡើងទៅបើនេះចាប់ពីខែទី7ទី8ទី9ទៅគឺហាមដាច់ខាតអត់ឲ្យប្រើទេពីព្រោះវាមានផលប៉ះពាល់ទី1គឺធ្វើឲ្យស្ត្រីនឹងគាត់អាចមានការឈឺពោះសម្រាលនឹងអស់បន្លាយពេលយូរបើអ្នកគាត់ឈឺពោះយូរតម្រាំទៅកើតដោយសារតែផលប៉ះពាល់របស់ថ្នាំ Ibuprofen នឹងដែលមាននៅក្នុងធាតុផ្សំរបស់ Gofen នឹង
មួយទៀតគឺវាធ្វើឲ្យការបិទទៅលើអតរីកណាលរបស់ទារកក្នុងផ្ទៃបងប្អូនប្រហែលជាវាក់យល់ហើយពាក្យថាអតរីកណាលហ្នឹងបានន័យថាទារកនៅក្នុងផ្ទៃគាត់អាចធ្វើការដកដង្ហើមតាមច្រមុះដោយប្រើសួតដូចមនុស្សយើងនៅខាងក្រៅទេគឺគាត់ធ្វើការបណ្ដោះឧស្ម័នចាប់យកអូសែនយកសារធាតុចិញ្ចឹមហ្នឹងតាមរយៈតោងសក់របស់ម្ដាយសួតគាត់អាចដំណើរការទេឲ្យយល់ច្បាស់ឡើយហ្នឹងណាទារកនៅក្នុងផ្ទៃម្ដាយសួតគាត់អាចដំណើរការទេអាចមានការដកដង្ហើមទេយើងបានអ្នកខ្លះគាត់ឆ្ងល់ថាចុះសក់រុំកកូនតិចកូនដកដង្ហើមមិនរួចដាច់ខ្យល់ងាប់ទៅវាមិនមែនដូចមនុស្សយើងនៅខាងក្រៅទេមនុស្សយើងនៅខាងក្រៅកាលណាយើងច្វាច់កយកឲ្យមួយរឹតតឹងនៅកយើងដកដង្ហើមអត់រួចទេប៉ុន្តែទីរក់គាត់អត់មានដកដង្ហើមតាមសួតទេគឺគាត់ធ្វើការផ្លាស់ប្ដូរអុកស៊ីសែនហើយនឹងយកសារធាតុចិញ្ចឹមពីម្ដាយតាមរយៈតោងសក់របស់គាត់អញ្ចឹងសួតគាត់អត់តដំណើរការទេប៉ុន្តែនៅពេលដែលមានឈាមច្វាច់ចេញបេះដូងទៅវាបើសម្រាប់មនុស្សយើងធម្មតានៅពេលដែលឈាមយើងច្វាច់ចេញបេះដូងទៅវាត្រូវរត់ទៅកាន់សួតដើម្បីធ្វើការផ្លាស់ប្ដូរអុកស៊ីសែនចូលបេះដូងវិញបានច្វាច់ចេញទៅចែកចាយឲ្យសរីរាង្គប៉ុន្តែទារកក្នុងផ្ទៃក៏អត់ប្រើសួតដើម្បីធ្វើការផ្លាស់ប្ដូរអូសែនអត់ប្រើសួតដើម្បីធ្វើការដកដង្ហើមទេអញ្ចឹងនៅពេលដែលបេះដូងច្វាច់ឈាមចេញទៅវាអត់ទៅកាន់សួតទេវាមានរន្ធសរសៃឈាមមួយធ្វើផ្លូវវាងដើម្បីបញ្ជូនឈាមនោះទៅកាន់សរសៃឈាមធំគេហៅថាអាអកដើម្បីទៅកាន់សរីរាង្គតែម្ដងអញ្ចឹងបានន័យថាសរសៃឈាមដែលរត់ទៅសួតគឺវាបិទវាអត់ទាន់ដំណើរការណាប៉ុន្តែដល់ពេលយើងប្រើថ្នាំអ៊ីបុយនឹងទៅវាធ្វើឲ្យអារុនសរសៃឈាមដែលធ្វើឲ្យមានការវៀងសរសៃឈាមមិនឲ្យរត់ទៅសួតរត់ទៅសរសៃឈាមផ្ទាល់ហ្នឹងវាបិទអញ្ចឹងដល់ពេលវាបិទវាចាប់ផ្ដើមឈាមហ្នឹងរត់ទៅកាន់សួតធ្វើឲ្យសួតមានដំណើរការអញ្ចឹងបើសិនសួតមានដំណើរការយើងសួរមើលថាទារកនៅក្នុងផ្ទៃគាត់ដកដង្ហើមមិនដកដង្ហើមអត់កើតទេអញ្ចឹងកាលណាដកដង្ហើមអត់កើតទារកហ្នឹងអាចមានការស្លាប់នៅក្នុងពោះអញ្ចឹងគឺធ្ងន់ធ្ងរមែនទែនអញ្ចឹងយើងអត់ត្រូវប្រើថ្នាំអ៊ីបុយប្រូហ្វែនឬក៏គូហ្វែននេះនៅទៅលើស្ត្រីមានផ្ទៃពោះទេមិនថាត្រីមាសទី1ទី2ទី3គឺដាច់ខាតកុំប្រើតែម្ដងអាហ្នឹងតកតងជាមួយនឹងវិជ្ជាប្រវត្តិណាតែបើសិនគ្រូពេទ្យបើសិនគាត់វាតម្លៃថាករណីណាដែលអាចចាំបាច់ប្រើបានអាហ្នឹងគាត់អាចថ្លឹងថ្លែងគាត់ប្រើចោះប៉ុន្តែសម្រាប់វិជ្ជាប្រវត្តិយើងគឺហាមដាច់ខាតឲ្យតែមានផ្ទៃពោះគឺហាមប្រើតែម្ដងទៅប៉ុន្តែក្រៅពីអ្នកដែលមានផ្ទៃពោះគឺយើងប្រើចោះអត់អីទេប្រើបានទៅលើជំងឺដូចខ្ញុំរកវាខាងដើមអញ្ចឹងឈឺធ្មេញឈឺក្បាលឈឺសាច់ដុំឈឺដៃឈឺជើងក្រិចថ្លោះគ្រុនក្តៅអីយើងប្រើទៅតែបើនៅលើស្ត្រីមានផ្ទៃពោះគឺហាមដាច់ខាតហើយបញ្ជាក់ឡើងវិញគឺថ្នាំនេះខ្ញុំណែនាំឲ្យប្រើសម្រាប់លើមនុស្សធំអាយុចាប់ពី18ឆ្នាំឡើងព្រោះអានេះវាជាប្រភេទគ្រាប់យើងមិនអាចកាច់ចែកក្មេងបានទេអានឹងប្រភេទគ្រាប់ហើយស្រោបដោយស្រោមជ័រមានទឹកក្នុងនឹងអញ្ចឹងយើងចែកចែកឲ្យក្មេងអត់កើតទេអញ្ចឹងយើងប្រើលើមនុស្សធំអញ្ចឹងនៅក្នុងវីដេអូនេះគឺខ្ញុំសូមបញ្ចប់ប៉ុណ្ណឹងបើសិនជាមានចងល់អីឬក៏ចង់ដឹងពីការប្រើប្រាស់ថ្នាំណាមួយអាចខមមិននៅក្រោមវីដេអូបន្ថែមទៀតខ្ញុំនឹងឆ្លៀតពេលដើម្បីធ្វើការវិយោគបរិហារដើម្បីចែកចម្លែកដល់បងប្អូនឲ្យមានការយល់ដឹងច្រើនទាក់ទងនឹងការប្រើវេថ្នាំដើម្បីកុំឲ្យមានការប្រើខុសហើយនឹងប៉ះពាល់ទៅដល់សមាជិកគ្រួសារឬក៏ខ្លួនឯងផ្ទាល់អញ្ចឹងខ្ញុំសូមអរគុណសូមជម្រាបលា។